자, 우리 믿음에서 믿음으로 오늘 제5강 시작하겠습니다. Chứng mê riêng dương đổi xa sự cái chùm nưa hay ở ban sự cái chùm nưa với ngày nâng cái dương riêng mê riêng tịp param. 자, 오늘 내용은 종교적으로 깊은 깨달음을 가진 사람들은 다르겠죠? 그런 내용입니다. Chứng chùm đoạn chương bao dương ngày nâng cứ thà mình ưu đại miên ca tra đăng trâu tre kháng sát na nâng kho kê man tế. 네, 오늘 본문 말씀은 로마서 2장 17절부터 3장 18절 말씀입니다. Thì ở bên hầm tu bao dương ngày nâng cứ cùng pi rốm chùm phúc tị đồng bớ kho chùm phúc tị pi kho tị đồng bớ rồi chùm phúc tị bay kho tị bầm bậy. 예, 우리 로마서 2장 10절부터 한 절씩 읽도록 하겠습니다. Chứng dương dương ngừng an nẹ mà khó. Khi mà muốn đồng bớ bà nẹ miên chmua chia xa Yuda tàng túc chất nâng cất này hơi ụt sở sao phí pre. ក៏ស្គាល់ព្រះハរតីទ្រង់ហើយចេះសម្គាល់រើសេចក្តីល្អដោយបានរៀបតាមក្រឹតវិន័យ ទាំងជឿប្រកាសថាខ្លួនជាអ្នកដឹកនាំមនុស្សខ្វាក់ជាបន្លឺដល់ពួកអ្នកងងឹត ជាអ្នកទូមានប្រដៅដល់ពួកខ្លាយល្ងងជាគ្រូបង្រៀនដល់កូនក្មេងក៏មានគំរូពីសេចក្តីចេះដឹងនិងសេចក្តីពិតនៅក្នុងក្រឹតវិន័យ ដូច្នេះអ្នកឯងដែលបង្កើតគេតើមិនបង្រៀនដល់ខ្លួនដែលបង្រៀនគេ បង្រៀនដល់ខ្លួនឯងទេឬអីអ្នកឯងដែលប្រដៅថាកុំឲ្យលួចគេតើអ្នកលួចឬទេ អ្នកឯងដែលថាកុំឲ្យផិតគ្នាតើអ្នកផិតឬទេអ្នកឯងដែលបើស្អប់ខ្ពើមរូបព្រះតើអ្នកប្លន់វិហារឬទេ អ្នកឯងដែលអួតពីក្រឹតវិន័យតើអ្នកបង្អាប់ព្រះដែលប្រព្រឹត្តរំលងនឹងក្រឹតវិន័យឬទេ បិទពួកសាសដតីគេប្រមាថដល់ព្រះនាមព្រះដោយព្រោះតែអ្នករាល់គ្នាដូចជាមានសេចក្តីចែងទុកមកហើយ រីឯការកាត់ស្បែកនោះមានប្រយោជន៍មែនបើអ្នកប្រព្រឹត្តតាមក្រឹតវិន័យតែបើអ្នកប្រព្រឹត្តរំលងក្រឹតវិន័យវិញនោះការទទួលកាត់ស្បែកបានត្រឡប់ដូចជាមិនកាត់វិញ ដូច្នេះបើសិនជាពួកដែលមិនកាត់ស្បែកគេកាត់កាន់តាមបញ្ញត្តិក្រឹតវិន័យទៅនោះកាលដែលមិនបានកាត់ស្បែកតើមិនរាប់ដូចជាបានកាត់វិញទេឬអី ហើយពួកអ្នកដែលមិនកាត់ស្បែកតាមបវេណីបើគេប្រព្រឹត្តតាមក្រឹតវិន័យសពគ្រប់តើគេមិនជំនុំជម្រះអ្នកទេឬអីដែលអ្នកមានទាំងព្រះមានទាំងគម្ពីរនិងការកាត់ស្បែកផងតែចេះតែប្រព្រឹត្តរំលងក្រឹតវិន័យវិញ ឯដំណើរដែលហៅថាសាសយូដានោះមិនមែនចំពោះតែអ្នកណាដែលមានទីសម្គាល់ខាងក្រៅប៉ុណ្ណោះទេហើយការកាត់ស្បែកទៀតការកាត់ស្បែកសោតក៏មិនមែនចំពោះតែសាច់ខាងក្រៅតែប៉ុណ្ណោះដែរ រីឯសាសយូដាក៏ពិតប្រកបនោះគឺខាងក្នុងវិញហើយការកាត់ស្បែកក៏នៅក្នុងចិត្តខាងព្រលឹងវិញ្ញាណដែរមិនមែនតាមតែពាក្យប៉ុណ្ណោះទេមនុស្សយ៉ាងនោះតែងមានសេចក្តីសរសើរមិនមែនមកពីមនុស្សគឺមកពីព្រះវិញ មែន ដូច្នេះតើសាសយូដាពិសេសជាងគេយ៉ាងណាឬការកាត់ស្បែកមានប្រយោជន៍ដូចម្តេចខ្លះ មានគ្រប់ចម្ពោះជាច្រើនណាស់មុនដំបូងគឺពីព្រោះបានផ្ញើឲ្យនេះគេនោះ បានផ្ញើព្រះបន្ទូល បានផ្ញើព្រះបន្ទូលទុកនឹងគេបាំងលេង តែបើមានអ្នកខ្លះមិនជឿនោះមិនដេចទៅក្តីដែលគេមិនជឿនោះតើនឹងធ្វើឲ្យសេចក្តីជំនឿជឿដល់ព្រះទៅជាមិនកើតការវិញឬអី ទេមិនមែនឡើយសូមឲ្យព្រះបានរាប់ជាពិតហើយគ្រប់ទាំងមនុស្សជាភូតផលវិញចុះដូចមានសេចក្តីចែងទុកមកថាឲ្យទ្រង់បានរាប់ជាសុចរិតក្នុងការដែលទ្រង់មានបន្ទូលហើយឲ្យទ្រង់បានឈ្នះក្នុងការដែលគេជំនុំជម្រះទ្រង់ 맞죠? 5절. ខ្ញុំប៉ុន្តែបើសិនជាសេចក្តីទុច្ចរិតរបស់យើងរាល់គ្នាបាននាំឲ្យគេឃើញសេចក្តីសុចរិតរបស់ព្រះច្បាស់ជាងនោះតើនឹង
ថាដោយមិនដេចតើព្រះទ្រង់ទុច្ចរិតឬអីដែលទ្រង់បានធ្វើទោសនេះខ្ញុំនិយាយតាមបែបមនុស្សលោក ទេមិនមែនឡើយតែបើសិនជាទុច្ចរិតមែននោះធ្វើដោយមិនដេចឲ្យព្រះជំនុំជម្រះលោកីបាន គាត់បើសិនជាសេចក្តីពិតរបស់ព្រះបានចម្រើនឡើងសម្រាប់ជាសេរីល្អដល់ទ្រង់ដោយសារសេចក្តីភូតភររបស់ខ្ញុំនោះតើហេតុអ្វីបានជាខ្ញុំជាប់សេចក្តីជំនុំជម្រះទុកដូចជាមនុស្សមានបាបទៀត ហើយហេតុអ្វីបានជាយើងខ្ញុំមិនថាចូលប្រព្រឹត្តការអាក្រក់ដើម្បីឲ្យការល្អបានកើតឡើងដូចជាគេនិយាយបង្កាច់យើងខ្ញុំហើយខ្លះប្រកាន់ថាយើងខ្ញុំប្រដៅដូច្នោះមែននោះឯទោសនៃពួកអ្នកដែលប្រកាន់ដូច្នោះត្រឹមត្រូវហើយ ដូច្នេះតើដោយម្ដេចយើងល្អជាងគេឬទេមិនមែនទេត្បិតយើងខ្ញុំបានចោទប្រកាន់រួចហើយថាទោះទាំងសាសយូដានិងសាសក្រិចផងសុទ្ធតែនៅក្រោមអំពើបាប គ្មានអ្នកណាដែលយល់គ្មានអ្នកណាដែលស្វែងរកព្រះ គ្រប់គ្នាបានបែកចេញហើយត្រឡប់ជាឥតប្រយោជន៍ទាំងអស់គ្នាគ្មាននរណាដែលប្រព្រឹត្តតាមសេចក្តីសប្បុរសសោះតែម្នាក់ក៏គ្មានផង បំពង់កគេជាភ្នូខ្មោចនៅចំហគេប្រើអណ្ដាតគេសម្រាប់នឹងបញ្ឆោតឯនៅបបោមាត់គេមានសុទ្ធតែពឹសពស់ហនុមាន ហើយមាត់គេមានពេញដោយសេចក្តីបណ្ដាសានិងសេចក្តីជូរចត់ ជើងគេរហ័សនឹងកំចាយឈាម នៅអស់ទាំងផ្លូវរបស់គេមានសុទ្ធតែសេចក្តីវិនាសនិងសេចក្តីទុក្ខលំបាក គេមិនបានស្គាល់ផ្លូវសុខសាន្តសោះ ក៏គ្មានសេចក្តីកោតខ្លាចចំពោះព្រះនៅភ្នែកគេឡើយអាមែន 아멘. 예. 지난주에 우리가 배운 내용은 도덕적으로 선한 사람은 하나님이 봐주지 않으실까라는 내용이었습니다. សប្តាហ៍មុនយើងបានរៀនពីមេរៀនដែលថាតើព្រះជាម្ចាស់មិនយកយល់ដល់មនុស្សដែលគោរពសិលធម៌ទេឬ 예, 도덕주의자들은 자신이 가진 그런 도덕 기준으로 다른 사람들의 잘못을 비판하고 또 다른 사람들은 그의 도덕주의자의 선한 행동을 보고 그를 칭찬하죠. អញ្ចឹងពួកអ្នកដែលគាត់គេនិយមខាងសិលធម៌ហ្នឹងគេតែងតែយកកម្រិតសិលធម៌របស់ខ្លួនឯងហ្នឹងយកទៅវាយតម្លៃដើម្បីវាយតម្លៃអ្នកដទៃរិះគន់អ្នកដទៃហើយបន្ទាប់មកសម្រាប់អ្នកដទៃអ្នកផ្សេងទៀតពេលដែលយើងឃើញអ្នកដែលមានគោរពសិលធម៌បែបហ្នឹងយើងគិតថាពួកគេជាមនុស្សល្អហើយយើងសរសើរគេ 그러나 착한 사람이라 하더라도 그들 또한 죄인이기 때문에 다른 사람들이 보지 않으면 은밀하게 다른 사람들과 같이 그렇게 똑같이 죄를 짓습니다. ក៏ប៉ុន្តែទោះបីជាពួកគេមើលជាមនុស្សល្អក៏ដោយក៏ប៉ុន្តែពួកគេក៏ជាមនុស្សមានបាបដែរអញ្ចឹងពួកនៅកន្លែងដែលស្ងាត់ដែលអត់មានអ្នកគេឃើញពួកគេប្រកាសជាលួចលាក់ធ្វើអំពើអាក្រក់ដូចអ្នកដទៃដូចគ្នាអញ្ចឹង 그러면 도덕적인 양심을 가진 착한 사람들이 실패했다면 우리는 이제 구원을 향한 마지막 희망을 누구에게서 찾을 수 있을까요? អញ្ចឹងដូចយើងរៀនពីទឹកមុនអញ្ចឹងអ្នកដែលគាត់មានមនសិការខាងសិលធម៌ក៏គាត់ប្រាជ័យដែរក៏គាត់នៅតែជាអំពើបាបគាត់ធ្លាក់ចូលអំពើបាបដែរអញ្ចឹងសម្រាប់អញ្ចឹងពួកយើងទៅរំពឹងលើអ្នកណាចំពោះក្តីសង្ឃឹមចំពោះសេចក្តីសង្គ្រោះ 종교적인 신앙심이 깊은 사람들에게서 구원을 향한 마지막 희망을 찾을 수 있을까요? អញ្ចឹងតើយើងអាចស្វែងរកក្តីសង្ឃឹមដែលអាចទទួលបានសេចក្តីសង្គ្រោះតាមរយៈមនុស្សដែលគាត់មានការត្រាស់ដឹងច្រើនពីសាសនាឬទេ 예, 종교인들 중에서 가장 열심인 사람들이 있다면 바로 유대인들입니다. នៅក្នុងចំណោមមនុស្សដែលជឿសាសនាមនុស្សដែលគោរពសាសនាទាំងអស់ហើយបើថាអ្នកដែលខំប្រឹងប្រែងជាងគេគឺពួកសាសយូដាគឺជាសាសដែលខំប្រឹងប្រែងគោរពសាសនាបំផុត 유대인들은 우리는 선택받은 민족이다. 하나님의 사랑을 독점하고 있다. 그런 의식을 가지고 자랑하는 사람들입니다. គឺពួកគេមានមនសិការមួយគេដឹងគេគិតថាពួកគេគឺជាជនជាតិគឺជាសាសមួយដែលត្រូវបានព្រះជ្រើសរើសហើយពួកគេទទួលបានក្តីស្រឡាញ់ដ៏ពិសេសពីព្រះអង្គអញ្ចឹងហើយពួកគេអួតខ្លួនឯង 로마서 2장 17절 말씀. នៅក្នុងខទីចំពុកទី2ខ17បាននិយាយថាបើអ្នកមានឈ្មោះជាសាសយូដាទាំងទុកចិត្តនឹងក្រឹតវិន័យហើយអួតសរសើរពីព្រះ
네, 그런데 그들은 단지 율법을 형식적으로 가지고만 있는 것이 아닙니다. ហើយពួកគេមិនមែនគ្រាន់តែកាន់ក្រឹតវិន័យតែសបកក្រៅលក្ខណៈថាទុកវាដូចជាច្បាប់មួយទេមិនមែនអញ្ចឹងទេ 네, 로마서 2장 18절 말씀에 율법의 교훈을 받아 하나님의 뜻을 알고 지극히 사는 것을 분간한다라고 말합니다. អញ្ចឹងនៅក្នុងគម្ពីរខទី18គឺបាននិយាយថាពួកគេនឹងស្គាល់ព្រះហត្ថីរបស់ទ្រង់ចេះស្ដាប់បង្គាប់ចេះស្ដាប់បង្គាប់ឬសេចក្តីល្អហើយបានរៀនក្រឹតវិន័យរៀនតាមក្រឹតវិន័យនឹងទៀតផង 네, 유대인들은 율법의 내적인 의미와 교훈까지도 다 깨닫고 있는 사람들입니다. ជុំពួកគេមិនគ្រាន់តែដឹងពីក្រឹតវិន័យពួកគេចេះយល់ពីអត្ថន័យនៃក្រឹតវិន័យចេះដឹងពីអាការព្រៀនប្រដៅនៅក្នុងក្រឹតវិន័យនឹងទាំងអស់ 네, 더 나아가 그들은 율법에 있는 지식과 진리의 모본을 가진 자로서 율법의 내용을 깨달았을 뿐만 아니라 그 지식과 진리를 체계적으로 정리한 사람들입니다. អញ្ចឹងលើសពីនេះទៅទៀតពួកគេមិនគ្រាន់តែជាអ្នកដឹងពីអត្ថន័យហ្នឹងទេគឺក្នុងនាមជាអ្នកទូមានព្រៀនប្រដៅពួកល្ងងពួកខ្លៅល្ងងជាគ្រូបង្រៀនដល់កូនក្មេងក៏មានគំរូពីសេចក្តីចេះដឹងនិងសេចក្តីពិតនៅក្នុងក្រឹតវិន័យពួកគេថែមទាំងបានរៀបចំមកថាត្រៀមក្រឹតវិន័យហ្នឹងដើម្បីបង្រៀនអតីតយ៉ាងលម្អិត 다른 말로 표현하면 그들은 성경에 대해서 제자 훈련을 마쳤을 뿐만 아니라 심지어 신학 교육까지 졸업한 정도의 그런 실력을 가진 사람들이라는 것입니다. អញ្ចឹងបើយើងអាចនិយាយម្យ៉ាងទៀតថាបើនៅសម័យនេះគឺថាពួកគេមិនត្រឹមតែជាមនុស្សដែលឆ្លងកាត់ការវឹកហាត់ការបណ្ដុះបណ្ដាលភាពជាសិស្សទេឲ្យខ្លះជាសិស្សទេក៏ប៉ុន្តែពួកគេថែមទាំងបញ្ចប់ការសិក្សាផ្នែកទេវវិទ្យានៅសាកលវិទ្យាល័យគឺពួកគេជាមនុស្សដែលមានសមត្ថភាពបែបហ្នឹង 그래서 그들은 다른 사람들을 향해서 맹인이고 어둠에 있는 어리석은 자고 어린아이다 그렇게 깔봅니다. អញ្ចឹងហើយបានពួកគេមើលងាយអ្នកអតីដោយថាពួកអ្នកអតីអ្នកដែលអត់ចេះហ្នឹងខុសពីពួកគេហ្នឹងគឺជាមនុស្សល្ងងខ្លៅគឺជាកូនក្មេងគឺជាមនុស្សល្ងង 그리고 자신들을 향해서는 우리는 맹인의 길을 인도하는 자다. 그리고 어둠에 있는 자의 빛이다. 그리고 어리석은 자의 교사다. 어린아이의 선생이다. 그렇게 자신들을 그렇다고 생각합니다. ក៏ប៉ុន្តែពួកគេហៅអ្នកអតីថាជាមនុស្សល្ងងជាកូនក្មេងក៏ប៉ុន្តែហៅខ្លួនឯងថាជាអ្នកបង្រៀនជាអ្នកដឹកនាំពួកមនុស្សល្ងងជាពលឺរបស់ពួកអ្នកងងឹតជាគ្រូអ្នកមកទូមានព្រៀនប្រដៅរបស់មនុស្សល្ងងខ្លៅជាគ្រូបង្រៀនរបស់កូនក្មេង 그런데 성경은 이 유대인들에 대해서 어떤 사람들이라고 표현합니까? ក៏ប៉ុន្តែតើព្រះគម្ពីរនិយាយថាពួកគេជាមនុស្សបែបណា 로마서 3장 1절에 보면 그들이 하나님의 말씀을 맡았다라고 말합니다. បើយើងមើលនៅក្នុងគម្ពីរខទី3ចំពុកទី3ខទី2យើងអាចគឺមានចែងថាគឺពីព្រោះព្រះបានផ្ញើព្រះបន្ទូលទុកនឹងគេពួកគេគឺជាអ្នកដែលទទួលបានព្រះបន្ទូលពីព្រះជាម្ចាស់ 하나님께서 그들에게 율법을 하나님의 말씀을 맡겼습니다. គឺព្រះជាម្ចាស់បានយកព្រះបន្ទូលរបស់ទ្រង់ដែលជាក្រឹតវិន័យនឹងផ្ញើនឹងពួកគេ 하나님께서 그들에게 율법을 맡겨서 온 세상에 빛을 비추어 사람들로 하여금 하나님께 나아오도록 그런 사명을 주셨습니다. អញ្ចឹងមានន័យថាព្រះអង្គបានប្រទានបេសកកម្មមួយឲ្យគេគឺឲ្យពួកគេទទួលក្រឹតវិន័យនឹងធ្វើជាពលឺសម្រាប់លោកីនឹងដើម្បីដឹកនាំមនុស្សជាច្រើនមកកាន់ព្រះជាម្ចាស់ 하나님께서 이스라엘 통해서 온 세상 사람들이 하나님을 알도록 그들을 선택하신 것입니다. អញ្ចឹងមានថាព្រះអង្គបានជ្រើសរើសពួកគេដើម្បីប្រើប្រាស់ពួកគេឲ្យពួកគេបានជួយឲ្យអ្នកដទៃលើពិភពលោកទាំងអស់ហ្នឹងបានមកកាន់ព្រះជាម្ចាស់បានស្គាល់ពីព្រះអង្គ 그러니까 유대인들에게 매우 중요한 사명이 있는 것이죠. អញ្ចឹងមានថាសម្រាប់ពួកសាសយូដាពួកគេមានបេសកកម្មដ៏សំខាន់មួយ 오늘날로 하면 교회, 또 성도 또는 장로나 목사와 같은 위치를 생각하면 되겠습니다. សម្រាប់យើងបច្ចុប្បន្នហ្នឹងយើងអាចគិតថាពួកអ្នកដែលមានលក្ខណៈដូចសាសយូដាហ្នឹងគឺជាអ្នកដែលដូចជាក្រុមជំនុំដោយពួកយើងអ្នកដែលពួកគេហៅពួកបរិសុទ្ធដូចពួកយើងហ្នឹងអ្នកជឿព្រះអង្គពួកចាស់ទុំនៅព្រះវិហារឬមួយក៏គ្រូបង្រៀននៅព្រះវិហារហ្នឹងគឺសិតជាអ្នកដូចមានឋានៈដូចសាសយូដាហ្នឹងអញ្ចឹង 하나님께서 교회를 통해서 세상 사람들이 예수님을 알도록 하셨습니다. អញ្ចឹងព្រះអង្គចង់ឲ្យមនុស្សគ្រប់គ្នាលើពិភពលោកហ្នឹងស្គាល់ពីព្រះគ្រីស្ទតាមរយៈព្រះវិហារ 그래서 교회와 또 복음을 가르치는 목사의 모습, 그 역할이 매우 중요합니다. អញ្ចឹងហើយអាកប្បកិរិយាផងគ្រូកង្វាលនិងតួនាទីរបស់គ្រូកង្វាលពិតជាសំខាន់ណាស់ក្នុងការបង្រៀនអំពីដំណឹងល្អនេះ 만약 교회와 성도가 그 맡은 역할을 감당하지 못하면 굉장히 큰 타격이 오죠.
ចឹងបើសិនជាគ្រូកងវាលហើយនឹងក្រុមជំនុំពួកបរិសុទ្ធដូចជាពួកយើងមិនបានបំពេញតួនាទីរបស់ខ្លួនឯងបានល្អអញ្ចឹងនឹងមានការខាត់បងច្រើនមែនតើ 즉 예수님 믿는 사람들이 제대로 살지 못하면 복음에 힘이 없고 또 예수님이 욕을 먹는 것입니다. អញ្ចឹងបើសិនជាពួកយើងជាអ្នកជឿព្រះអង្គពួកយើងមិនរស់នៅបានត្រឹមត្រូវអញ្ចឹងចុងក្រោយព្រះអង្គអ្នកដែលត្រូវគេជេរគឺព្រះអង្គ 하나님께서는 유대인들에게 율법을 맡기셨고 그들은 그 율법을 열심히 공부하고 가지고 있었습니다. អញ្ចឹងព្រះជាម្ចាស់បានផ្ញើក្រឹតវិន័យរបស់ព្រះអង្គទៅនឹងពួកសាសយូដាហើយឲ្យពួកគេខំរៀនពីក្រឹតវិន័យនឹងឲ្យពួកគេកាន់យកក្រឹតវិន័យនឹង 그래서 유대인들은 야 우리는 하나님께 선택을 받은 사람이다. 그래서 율법을 맡았다. 우리들은 무엇인가 다른 사람들이야. 이렇게 생각을 했습니다. អញ្ចឹងហើយពួកសាសយូដាពួកគេគិតថាពួកគេគឺជាមនុស្សខុសពីអ្នកដទៃដោយថាព្រះជាម្ចាស់បានជ្រើសរើសពួកគេហើយបានផ្ញើក្រឹតវិន័យនឹងទៅលើពួកគេ 왜냐하면 그들은 양심에 새겨진 일반 은총 그런 도덕적인 희미한 법을 가진 것이 아니라 그 원형 즉 율법을 받은 자들이기 때문에 그렇습니다. មូលហេតុដែលពួកគេគិតបែបហ្នឹងព្រោះថាពួកគេមិនមែនបានទទួលបានគ្រាន់តែជាច្បាប់មួយដែលមិនច្បាស់លាស់ដែលច្បាប់មួយគ្រាន់តែជាលក្ខណៈមានលំនោះទេក៏ប៉ុន្តែពួកគេបានទទួលក្រឹតវិន័យមួយដ៏ច្បាស់លាស់ដែលក្រឹតវិន័យផ្ទាល់តែម្ដងអញ្ចឹងហើយបានពួកគេគិតបែបហ្នឹង 그들은 율법을 열심히 연구했기 때문에 하나님의 뜻과 선한 것이 무엇인지 분별할 수 있는 능력이 있었습니다. អញ្ចឹងដោយសារតែពួកគេបានសិក្សាអំពីក្រឹតវិន័យរបស់ព្រះជាម្ចាស់អញ្ចឹងពួកគេអាចដឹងពីបំណងព្រះហឫទ័យរបស់ព្រះអង្គដឹងពីសេចក្តីល្អរបស់ព្រះបាន 오늘날로 치면 신부님, 목사님 또 스님같이 늘 성경이나 또 불경, 경전을 읽으면서 진리가 무엇인지 선한 것이 무엇인지 열심히 연구하는 그런 사람들에 비할 수 있습니다. ចឹងបើយើងប្រៀបធៀបនឹងបច្ចុប្បន្នហ្នឹងគឺអ្នកពួកសាសយូដាហ្នឹងគឺហាក់ដូចជាគ្រូកងវាលឬមួយគេហៅលោកឪពុកនៅក្នុងសាសនាកាតូលិកឬមួយក៏ជាលោកសង្ឃដែលព្យាយាមអានព្រះគម្ពីរព្យាយាមអានច្បាប់វិន័យអីហ្នឹងដើម្បីបានដឹងអំពីសេចក្តីល្អបានដឹងពីសេចក្តីពិត 그래서 일반 사람들은 종교적인 사람들은 무엇인가 분명히 다를 거야 그런 생각을 하게 되죠. ចឹងសម្រាប់មនុស្សសាមញ្ញវិញសាមញ្ញដូចពួកយើងពេលដែលឃើញអ្នកទាំងអស់គ្នាដែលជាអ្នកថាមេដឹកនាំសាសនាអ្នកនៅក្នុងសាសនាយើងគិតថាពួកគេប្រកាសជាមានអ្វីប្លែកខុសពីយើង 캄보디아에도 그런 절이 있고 스님들이 있을 텐데 아마도 다른 사람들이 다 그렇게 생각할 겁니다. យើងសម្រាប់នៅខ្មែរយើងគឺយើងមានវត្តហើយក៏មានព្រះសង្ឃពេលយើងឃើញព្រះសង្ឃយើងអីយើងក៏ប្រកាសជាអាចគិតថាពួកគាត់គឺជាមនុស្សដែលខុសពីពួកយើងខុសពីមនុស្សធម្មតា 분명 그들은 도덕적인 의식 있는 사람들보다 한 차원 더 높은 사람들처럼 보입니다. អញ្ចឹងហើយយើងមើលទៅពួកគាត់ហ្នឹងគឺហាក់ដូចជាស្ថិតនៅក្នុងកម្រិតមួយទៀតដែលខ្ពស់ជាងអ្នកដែលគោរពសាសនាទៅទៀត 그래서 도덕적인 의식을 가진 사람들은 실패한다 할지라도 종교적인 진리에 전념하는 사람들은 종교인들은 다를 거라는 기대를 갖게 되는 거죠. អញ្ចឹងហើយបើសិនជាយើងគិតថាទោះបីជាពួកអ្នកដែលមានមនសិការគ្រប់សិលធម៌ហ្នឹងពួកគេបរាជ័យក្នុងអំពើបាបក៏ដោយក៏ប៉ុន្តែសម្រាប់អ្នកដែលគាត់ដឹងអំពីសេចក្តីល្អសេចក្តីពិតតាមបែបសាសនាហ្នឹងប្រហែលជាគាត់មិនអញ្ចឹងឯងយើងអាចរំពឹងគាត់បាន 그런데 성경은 그들의 정체에 대해서 말씀하고 또 그들을 심판한다고 말씀하고 있습니다. ក៏ប៉ុន្តែនៅក្នុងព្រះគម្ពីរកំពុងប្រាប់ពួកយើងអំពីអត្តសញ្ញាណពិតធាតុពិតរបស់ពួកគេហើយនឹងប្រាប់ពួកយើងថាពួកគេនឹងត្រូវទទួលសេចក្តីជំនុំជម្រះដែរ 이렇게 대단한 유대인들의 실상은 진짜 모습은 어떨까요? ក៏ប៉ុន្តែតើពួកគេដែលពួកសាសយូដាដែលមើលទៅអស្ចារ្យមើលទៅពិសេសហ្នឹងតើស្ថានភាពពិតជីវិតពិតរបស់ពួកគេយ៉ាងម៉េចវិញ 그들의 정체는 더 아주 깊은 진리를 가르치지만 그렇게 살지는 못합니다. អត្តសញ្ញាណពិតអត្តសញ្ញាណរបស់ពួកគេគឺថាពួកគេបង្រៀនបានល្អប៉ុន្តែពួកគេរស់មិនបានរស់ដូចជាការបង្រៀនរបស់ខ្លួនឯងទេ 선생님이 열심히 학생들한테 가르치면서 자기가 그렇게 못 사는 것과 같습니다. វាដូចគ្នានឹងអ្នកគ្រូលោកគ្រូដែលបង្រៀនក្មេងៗឲ្យធ្វើអញ្ចេះឲ្យធ្វើអញ្ចោះក៏ប៉ុន្តែគាត់អត់ធ្វើអញ្ចឹងគាត់បង្រៀនគេតែគាត់អត់ធ្វើ 로마서 2장 21절 22절이요. អញ្ចឹងយើងមើលក្នុងគម្ពីររ៉ូមចំពុកទី21 22ដូច្នេះ
អ្នកឯងដែលបង្រៀនគេតើមិនបង្រៀនដល់ខ្លួនឯងទេឬអីអ្នកឯងដែលប្រដៅថាកុំឲ្យលួចគេតើអ្នកលួចឬទេអ្នកឯងដែលថាកុំឲ្យផិតគេតើអ្នកផិតឬទេអ្នកឯងដែលស្អប់ខ្ពើមរូបព្រះតើអ្នកប្លន់វិហារឬទេ 그래서 그들로 인해서 그들이 섬기는 하나님이 다른 사람들에게, 이방 사람들에게 욕을 먹는다는 것입니다. អញ្ចឹងហើយដោយសារតែពួកគេហ្នឹងឯងអញ្ចឹងបានជាព្រះជាម្ចាស់ដែលពួកគេនិយាយថាពួកគេជាអ្នកបម្រើព្រះអង្គហ្នឹងព្រះអង្គត្រូវបានអាប់អោនត្រូវគេថ្មេះទេដៀលពីពួកសាសដតី 하나님께서 유대인들을 종으로 이렇게 선택을 했는데 그들이 엉망으로 사니까 결국 그 주인이신 하나님이 그 이름이 모욕을 당한다는 것이죠. អញ្ចឹងមានថាព្រះអង្គបានជ្រើសរើសពួកគេគឺជាអ្នកបម្រើរបស់ព្រះអង្គក៏ប៉ុន្តែពួកគេរស់នៅប្រទេសផ្ដាមិនត្រឹមត្រូវអញ្ចឹងហើយព្រះអង្គដែលជាម្ចាស់របស់ពួកគេហ្នឹងគឺត្រូវអាប់អោននឹងឯង 예, 23절 24절 말씀. កំពុង23 24អ្នកឯងដែលអួតពីក្រឹតវិន័យតើអ្នកបង្អាប់ព្រះដោយប្រព្រឹត្តរំលងនឹងក្រឹតវិន័យឬទេត្បិតពួកសាសដតីគេប្រមាថដល់ព្រះនាមព្រះដោយព្រោះតែអ្នករាល់គ្នាដូចជាមានសេចក្តីចែងទុកមកហើយ 네, 가장 뛰어난 종교인들인 유대인들조차도 실패했다는 것입니다. ចឹងមានន័យថាសូម្បីតែពួកយុសាសយូដាដែលពួកគេមានការលេចធ្លោខាងសាសនាគោរពសាសនាខ្លាំងយ៉ាងណាក៏ដោយចុងក្រោយគេក៏បរាជ័យក្នុងអំពើបាបដែរ 그들은 무엇보다도 누구보다 더 명확한 율법을 받았죠. ចឹងតាមពិតពួកគេគឺទទួលបានក្រឹតវិន័យដ៏ច្បាស់មួយច្បាស់ជាងអ្នកណាទាំងអស់ 그들은 항상 율법만 연구했습니다. ហើយពួកគេតែងតែសិក្សាអំពីក្រឹតវិន័យតែងតែសិក្សាត្រាវជ្រាវពីក្រឹតវិន័យរហូត 그들은 랍비와 자상들을 중심으로 종교 국가를 만들었습니다. ពួកគេបានបង្កើតសាសនាបង្កើតប្រទេសជាតិមួយខ្លះជាប្រទេសជាតិនៃសាសនាគឺដោយមានពួករ៉ាប៊ីនឹងបកប្រែខ្មែរយើងគឺថាគ្រូបង្រៀនហើយនឹងមានពួកបូជាចារជាអ្នកជាបង្គោល 그렇게 열심히 했음에도 불구하고 하나님께 인정을 받는 데는 실패했습니다. ក៏ប៉ុន្តែទោះបីជាគេព្យាយាមធ្វើយ៉ាងណាក៏ដោយក៏ប៉ុន្តែនៅចំពោះមុខព្រះជាម្ចាស់ព្រះអង្គមិនបានទទួលស្គាល់ពួកគេ 그들이 아무리 율법을 열심히 연구하고 또 열심히 가르쳤지만 그 율법이 그들을 죄에서 정욕에서 구원해주지 못했다는 것입니다. ជួនទោះបីជាពួកគេព្យាយាមសិក្សាពីក្រឹតវិន័យព្យាយាមបង្រៀនពីក្រឹតវិន័យយ៉ាងណាក៏ដោយក៏ប៉ុន្តែក្រឹតវិន័យហ្នឹងមិនបានសង្គ្រោះពួកគេឲ្យចេញពីអំពើបាបនឹងការដែលពួកគេធ្វើតាមទំនឹងចិត្តរបស់ខ្លួនឯងនោះឡើយ 예, 유대교가 하나님께 가장 가까이 나갔던 종교인데 그 종교가 실패했습니다. 그러면 어떤 종교가 성공할 수 있을까요? អញ្ចឹងសូម្បីតែសាសនាយូដាដែលជាសាសនាដែលសិក្សាជាមួយនឹងព្រះជាម្ចាស់ជាងគេព្យាយាមរៀនពីព្រះជាម្ចាស់ជាងគេក៏ចុងក្រោយបរាជ័យដែរអញ្ចឹងសួរថាតើសាសនាណាដែលជោគជ័យចំពោះអំពើបាបទៅ 예, 아무리 온종일 말씀을 외우고 또 국가적인 종교 시스템을 만든다 할지라도 ទោះបីជាពួកគេព្យាយាមទន្ទិញព្រះគម្ពីរព្រះបន្ទូលជារៀងមួយថ្ងៃទៅល្ងាចក៏ដោយហើយព្យាយាមបង្កើតប្រព័ន្ធសាសនាជាតិក៏ដោយ 예, 그 어떠한 종교도 인간을 착하게 만들 수 없다. 또 죄와 정욕으로 그것으로부터 제어할 수 없다는 것을 분명히 보여주고 있습니다. ក៏ប៉ុន្តែវាកំពុងបង្ហាញប្រាប់ពួកយើងថាទោះបីជាសាសនាណាក៏ដោយក៏មិនអាចធ្វើឲ្យមនុស្សខ្លាចជាមនុស្សល្អសាសនាណាក៏ដោយក៏មិនអាចសង្គ្រោះមិនអាចដកភាពអំពើបាបចេញពីមនុស្សបានដែរ 그래서 하나님의 심판이 유대인들에게 임했는데 자격을 박탈하셨습니다. អញ្ចឹងព្រះជាម្ចាស់បានជំនុំជម្រះពួកគេមកជួបបាយតែព្រះអង្គជំនុំជម្រះពួកគេគឺដកសិទ្ធិរបស់ពួកគេចេញ 2장 25절 말씀. ខទី25មកជិមជួយអានមួយ ឯការកាត់ស្បែកនោះមានប្រយោជន៍មែនបើអ្នកប្រព្រឹត្តតាមក្រឹតវិន័យតែបើអ្នកប្រព្រឹត្តរំលងក្រឹតវិន័យវិញនោះកាលដែលទទួលកាត់ស្បែកបានត្រឡប់ដូចជាមិនកាត់វិញ 유대인이라 할지라도 율법을 행하지 않으면 그들이 받은 할례가 아무 소용이 없다는 것입니다. ចឹងមានថាទោះបីជាពួកសាសយូដាពួកគេព្យាយាមបើសិនជាគេដឹងក្រឹតវិន័យតែគេមិនគោរពតាមក្រឹតវិន័យទេពិធីកាត់ស្បែកដែលពួកគេបានទទួលនឹងវាទៅជាមោខៈ 그들은 겉무늬만 또 겉모습만 무늬만 유대인이었다는 뜻입니다. អញ្ចឹងមានថាបើសិនជាការកាត់ស្បែករបស់គេទៅជាមោខៈដោយសារតែគេអត់គោរពក្រឹតវិន័យនឹងចឹងមានថាពួកគេគ្រាន់តែជាសាសយូដាតែសម្បកក្រៅទេមានថាព្រះអង្គអត់ទទួលស្គាល់ពួកគេ
그들이 할례를 받았지만, 즉 하나님의 백성이 되는 거룩한 예식을 받았지만 그게 아무 소용이 없다는 것이죠. អញ្ចឹងមានថាទោះបីជាគេទទួលបានវិធីដែលព្រះជាវិធីដែលព្រះជាម្ចាស់ធ្វើឲ្យពួកគេខ្លាចជាប្រជារាស្ត្រដ៏បរិសុទ្ធរបស់ព្រះអង្គគឺវិធីកាត់ស្បែកនឹងក៏ដោយក៏វិធីនឹងអត់បានជួយពួកគេវាអត់មានប្រយោជន៍អីសម្រាប់ពួកគេ 사도 바울은 마음으로 받는 할례가 진정한 것이라고 말합니다. ក៏លោកប៉ូលបាននិយាយថាវិធីកាត់ស្បែកដែលទទួលដោយចិត្តមិនមែនជាទម្រង់ទេអានឹងជាទៅជាវិធីកាត់ស្បែកដែលពិតប្រាកដមិនជួយអានមួយខ28 29 28 29 ចា ពីលើមកមែនបង ចា ឯដំណើរដែលហៅថាសាសយូដានោះមិនមែនចំពោះតែអ្នកដែលមានសេចក្តីមានទីសម្គាល់ខាងក្រៅប៉ុណ្ណោះទេហើយការកាត់ស្បែកសោតក៏មិនមែនចំពោះតែសាច់ខាងក្រៅប៉ុណ្ណោះដែររីឯសាសយូដាដ៏ពិតប្រាកដនោះគឺខាងក្នុងវិញហើយការកាត់ស្បែកក៏នៅក្នុងចិត្តខាងព្រលឹងវិញ្ញាណដែរមិនមែនតាមតែនៃពាក្យប៉ុណ្ណោះទេមនុស្សយ៉ាងនោះតែងមានសេចក្តីសរសើរមិនមែនមកពីមនុស្សគឺមកពីព្រះវិញ 예, 그러면 유대인이 되고 또 할례를 받은 것의 유익은 무엇일까요? អញ្ចឹងក៏ប៉ុន្តែយើងសួរថាពួកសាសយូដាដែលពួកគេកើតមកជាសាសយូដាហើយពួកគេទទួលបានវិធីកាត់ស្បែកនឹងសម្រាប់ពួកគេតើមានអត្ថប្រយោជន៍អីដែរ 로마서 3장 1절 2절 ខទី3ខទី1 2ខ្ញុំនឹងអានដូច្នេះតើសាសយូដាវិសេសជាងគេយ៉ាងណាឬកាត់ស្បែកការកាត់ស្បែកមានប្រយោជន៍ដូចម្តេចខ្លះមានគ្រប់ចម្ពោះជាច្រើនណាស់មុនដំបូងគឺពីព្រោះបានផ្ញើព្រះបន្ទូលទុកនឹងគេ 예, 유대인, 즉 할례를 받은 것의 유익은 하나님의 말씀을 맡았다는 것이죠. អញ្ចឹងសម្រាប់ពួកសាសយូដាដែលពួកគេជាអ្នកទទួលវិធីកាត់ស្បែកនឹងគឺគុណអត្ថប្រយោជន៍ដែលពួកគេបានទទួលគឺទទួលបានការផ្ញើព្រះបន្ទូលពីព្រះជាម្ចាស់ 그래서 유대인들은 열심히 율법을 연구했고 또 자신들을 소경을 인도하는 자들이라고 자처했습니다. អញ្ចឹងហើយបើពួកគេហៅខ្លួនឯងថាគឺជាមនុស្សដែលដឹកនាំមនុស្សខ្វាក់គឺជាអ្នកគឺជាពលឺរបស់ពួកអ្នកដែលងងឹត 하지만 그들 자신이 율법을 지키지 않음으로 인해서 그들의 종교적인 활동은 의미가 없이 되었고 또 할례도 아무 소용이 없게 된 것입니다. ក៏ប៉ុន្តែពួកគេមានសិទ្ធិបែបហ្នឹងឯងក៏ប៉ុន្តែដោយសារតែពួកគេមិនបានគោរពក្រឹតវិន័យដឹងក្រឹតវិន័យតែមិនគោរពក្រឹតវិន័យអញ្ចឹងសកម្មភាពទាំងអស់ដែលតាក់ទងនឹងសាសនារបស់ពួកគេទៅជាអត់មានន័យការកាត់ស្បែករបស់ពួកគេក៏ទៅជាអត់មានន័យដែរ 즉 유대인들이 말씀을 맡은 특권을 행하지 않았기 때문에 하나님께서 그들의 자격을 박탈하셨습니다. អញ្ចឹងពួកគេមិនបានអនុវត្តអភ័យឯកសិទ្ធិសិទ្ធិដែលមានតែសម្រាប់ពួកគេហ្នឹងពួកគេមិនបានធ្វើវាពួកគេមិនបានធ្វើតាមព្រះបន្ទូលអញ្ចឹងហើយព្រះអង្គបានដកសិទ្ធិនឹងចេញ 최고의 종교인인 유대인들은 그들이 열심히 율법을 지키려고 노력을 했지만 결국은 실패했습니다. អញ្ចឹងពួកសាសយូដាដែលពួកគេជាមនុស្សខាងសាសនាដ៏កម្ពូលនឹងចុងក្រោយពួកគេមិនបានពួកគេបានបរាជ័យក្នុងការគោរពក្រឹតវិន័យ 그래서 유대인들조차도 하나님의 심판을 피할 수 없게 된 것입니다. អញ្ចឹងហើយសូម្បីតែពួកសាសយូដាក៏មិនអាចគេចផុតពីការជំនុំជម្រះរបស់ព្រះជាម្ចាស់ដែរ 바울이 믿음에 대해서 이야기하자 유대인들은 로마서 3장 3절부터 18절까지 여러 가지로 반박을 합니다. អញ្ចឹងនៅពេលដែលលោកប៉ូលបាននិយាយអំពីដំណឹងសេចក្តីជំនឿអញ្ចឹងពេលនោះពួកសាសយូដាបានបដិសេធនឹងគាត់ដោយនៅក្នុងគម្ពីរបានចែងនៅក្នុងជំពូកទី3ខទី3ដល់18 그러나 바울은 그들의 떠드는 소리는 정죄받는 것이 마땅하다 이렇게 그냥 꾸짖고만 ក៏ប៉ុន្តែលោកប៉ូលបានបន្ទោសពួកគេថាការដែលពួកគេតវ៉ាបដិសេធទាំងអស់ហ្នឹងគឺស័ក្តិសមនឹងទទួលការកាត់ទោសណាស់ 자, 그러면 유대인의 삶과 우리의 삶에 대해서 살펴보겠습니다. អញ្ចឹងចំណុចសំខាន់មកដល់ហើយតើបញ្ហារបស់ពួកសាសយូដានិងជីវិតរបស់ពួកយើងគឺមិនដែរ 우리는 유대인의 모습, 그들의 문제를 통해서 배울 것이 아주 많이 있습니다. អញ្ចឹងតាមរយៈសាសយូដាតាមរយៈកັບកិរិយារបស់ពួកគេហ្នឹងយើងអាចរៀនបានរបស់ច្រើនមែនតើ 첫 번째는 도덕주의자들뿐만 아니라 종교인들, 즉 유대인들도 죄를 이기지 못하고 율법대로 행하지 못한다는 것. ទីមួយដែលយើងអាចរៀនយើងអាចដឹងថាសូម្បីមិនថាពួកអ្នកដែលយងសិលធម៌មានថាម្នាក់ព្យាយាមធ្វើជាមនុស្សគោរពសិលធម៌ក៏ដោយសូម្បីតែពួកអ្នកដែលគោរពសាសនាព្យាយាមធ្វើតាមសាសនាក៏ដោយក៏ពួកគេមិនអាចយកឈ្នះអំពើបាបពួកគេមិនអាចគ្រប់កិច្ចវិន័យបានទាំងអស់ដែរ
그러면 어떤 사람도 율법을 지킬 수 없는데 하나님께서 사람들에게 율법을 주신 이유는 무엇일까요? ខ្ញុំសួរថាបើក្រឹតវិន័យមនុស្សយើងមិនមាននរណាម្នាក់អាចគោរពតាមក្រឹតវិន័យផងអញ្ចឹងតើព្រះជាម្ចាស់ប្រទានក្រឹតវិន័យឲ្យយើងធ្វើអី 하나님은 우리에게 율법을 지켜야 구원을 받을 수 있다라고 말씀하신 것이 아닙니다. ប៉ុន្តែព្រះអង្គមិនបានប្រាប់ពួកយើងថាលុះត្រាតែយើងគោរពក្រឹតវិន័យទើបយើងទទួលបានសេចក្តីសង្គ្រោះហើយអត់បានប្រាប់យើងអញ្ចឹងទេ 우리는 율법을 통해서 죄가 무엇인지 깨달을 수 있습니다. ក៏ប៉ុន្តែមានអំពើបាបតាមរយៈអំពើបាបទើបយើងដឹងថាអ្វីមិនតាមរយៈក្រឹតវិន័យទើបយើងអាចដឹងថាអ្វីជាអំពើបាប 우리는 율법을 통해서 하나님께서 원하시는 삶이 무엇인지 깨달을 수 있습니다. អញ្ចឹងយើងអាចដឹងថាតើព្រះជាម្ចាស់ចង់ឲ្យយើងរស់នៅបែបណាតាមរយៈក្រឹតវិន័យនឹងឯង 모든 인간은 다 죄 아래 있기 때문에 결국 심판을 피하지 못합니다. អញ្ចឹងដោយសារតែមនុស្សទាំងអស់សុទ្ធតែជាមនុស្សមានបាបអញ្ចឹងគ្មាននរណាម្នាក់រត់រួចពីការជំនុំជម្រះនោះទេ 네, 로마서 3장 9절. បងជួយអានខទី9 ដូច្នេះ ត្រូវហើយបង ដូច្នេះតើដូចម្ដេចយើងល្អជាងគេឬទេមិនមែនទេត្បិតយើងខ្ញុំបានចោទប្រកាន់រួចហើយថាទោះទាំងសាសយូដានិងសាសក្រិចផងសុទ្ធតែនៅក្រោមអំពើបាប 네, 첫 번째 교훈은 종교인이다 하더라도 그 종교로 구원받을 수 없다는 것을 말씀했고요. អញ្ចឹងចំណុចទី1ដែលយើងបានរៀនគឺថាទោះបីជាអ្នកដែលគ្រប់សាសនាអ្នកដែលព្យាយាមគ្រប់សាសនាយ៉ាងណាក៏ដោយក៏ពួកគេមិនអាចរួចផុតពីសេចក្តីជំនុំជម្រះរបស់ព្រះជាម្ចាស់ដែរ 네, 두 번째는 유대인들이 율법을 맡은 특권이 있었지만 그들이 믿지 않아서 버림을 받았다는 것입니다. អញ្ចឹងទី2ដែលយើងអាចរៀនតាមរយៈពួកសាសយូដាគឺថាទោះបីជាពួកសាសយូដាដែលទទួលបានអភ័យឯកសិទ្ធទទួលបានក្រឹតវិន័យរបស់ព្រះជាម្ចាស់ក៏ដោយក៏ប៉ុន្តែពួកគេត្រូវព្រះអង្គបោះបង់ចោលត្រូវព្រះអង្គដកសិទ្ធចេញដោយសារតែពួកគេមិនព្រមជឿ 이것은 계속되는 로마서의 주제이기도 합니다. ហើយចំណុចនេះវាក៏ជាប្រធានបទនៅក្នុងគម្ពីររ៉ូមដែរ 그런데 저와 여러분이 하나님의 말씀을 맡았지만 우리도 믿지 않고 복음에서 믿음에서 떨어지면 유대인들과 똑같이 됩니다. អញ្ចឹងសម្រាប់ពួកយើងទទួលបានព្រះបន្ទូលពីព្រះជាម្ចាស់ហើយក៏ប៉ុន្តែបើសិនជាយើងមិនជឿយើងក៏ដូចជាសាសយូដាដែរយើងនឹងធ្លាក់ចេញពីដំណឹងល្អរបស់ព្រះអង្គ 지금 많은 교회들이 즉 성도와 목사님들이 죄를 짓기 때문에 세상 사람들에게서 욕을 먹고 있습니다. អញ្ចឹងដូចជាបញ្ហាដូចជាសប្តាហ៍ថ្ងៃហ្នឹងអញ្ចឹងមានព្រះវិហារមួយចំនួនមានគ្រូគង្វាលជាច្រើនដែលពួកគេប្រព្រឹត្តអំពើខុសឆ្គងអញ្ចឹងហើយពួកសម្រាប់គ្រីស្ទៀនគឺកំពុងតែរងការជេរបដាសា 근데 우리가 죄를 지면 우리만 욕을 먹는 것이 아니라 우리 때문에 우리가 믿는 하나님도 똑같이 욕을 먹는 것이죠. អញ្ចឹងមិនមែនយើងប្រព្រឹត្តអំពើបាបហើយគេជេរតែយើងម្នាក់ឯងបើសិនយើងប្រព្រឹត្តអំពើបាបព្រះជាម្ចាស់ដែលជាព្រះអង្គដែលយើងជឿនឹងក៏ព្រះអង្គត្រូវគេជេរប្រមាថដែរ 2장 24절. យើងមើលខទី24មែនជួយអានខទី24 បិទពួកសាសដតីគេប្រមាថដល់ព្រះនាមព្រះដោយព្រោះតែអ្នករាល់គ្នាដូចជាមានសេចក្តីចែងមកហើយ 우리가 잘못하면 유대인들과 똑같은 그런 길을 갈 수 있습니다. ចឹងមានន័យថាបើសិនយើងធ្វើខុសក៏យើងធាក់ខ្លួនដូចជាពួកសាសយូដាដែរ 왜 그런 것일까요? ខ្ញុំសួរថាមិនអញ្ចឹងមិនទៅជាអញ្ចឹង 우리도 지금 유대인들과 같이 성경을 또 들고 있고 또 성경을 공부하고 있습니다. ព្រោះថាយើងដូចគ្នាដូចសាសយូដាដែរពេលនេះយើងទទួលបានព្រះគម្ពីរយើងអានព្រះគម្ពីរយើងរៀនគម្ពីរព្រះគម្ពីរ 그런데 우리가 그들처럼 복음을 바르게 알지 못하고 또 그리스도를 믿는 그 믿음에서 떠나면 우리도 열심히 가르치지만 배우지만 그런 행할 능력이 없다는 것입니다. ប៉ុន្តែបើសិនជាយើងមិនបានដឹងពីដំណឹងល្អឲ្យត្រឹមត្រូវយើងមិនបានជឿព្រះគ្រីស្ទនោះទេអញ្ចឹងយើងនឹងធ្លាក់ចុះហើយយើងនឹងទោះបីយើងព្យាយាមបង្រៀនយ៉ាងណាយើងព្យាយាមរៀនយ៉ាងណាក៏ដោយក៏ប៉ុន្តែក៏យើងមិនបានជាប់ដែរ 가르치기만 하고 말만 하고 또 행하지 않으면 그들의 할례가 의미가 없었던 것처럼 우리가 예수님을 믿어도 세례를 받아도 그 의미가 없어지는 것입니다. បើសិនជាយើងគ្រាន់តែខំបង្រៀនខំនិយាយពីព្រះគម្ពីរក៏ប៉ុន្តែពួកយើងមិនធ្វើតាមព្រះបន្ទូលទេអញ្ចឹងដូចគ្នានឹងពួកសាសយូដាដែលពួកគេវិធីការស្បែករបស់ពួកគេអត់មានន័យអញ្ចឹងដូចគ្នាបើយើងធ្វើអញ្ចឹង
ការពិធីជាមួយទឹកដែលពួកយើងទទួលក្តីជំនឿដែលយើងថាយើងជឿព្រះយេស៊ូវក៏អត់មានន័យអីដែរ 예, 우리가 복음의 능력으로 살지 않고 우리가 그냥 형식적으로 종교 활동을 하면 아무런 열매도 없고 아무런 효력이 없는 것입니다. ចឹងបើសិនជាយើងអត់យើងរស់នៅតាមតែលក្ខណៈថាទម្រង់ជាសាសនាពីខាងក្រៅដោយគ្មានជំនឿទៅដោយគ្មានការអនុវត្តបង្កើតជាផលផ្លែនោះទេអញ្ចឹងជីវិតរបស់យើងនឹងគ្មានផលផ្លែអ្វីនោះឡើយហើយវានឹងអត់មានន័យអីទាំងអស់ 그래서 저와 여러분은 끝까지 복음, 즉 하나님께서 우리를 구원하기 위해서 행하신 그 놀라운 그 일만을 우리가 믿어야 합니다. អញ្ចឹងហើយទាំងខ្ញុំទាំងអ្នកទាំងអស់គ្នាពួកយើងត្រូវតែចាប់ដំណឹងល្អឲ្យជាប់រហូតដល់ទីបញ្ចប់គឺជាដំណឹងគឺយើងត្រូវតែជឿលើកិច្ចការដែលព្រះជាម្ចាស់បានធ្វើសម្រាប់ការដើម្បីសម្រាប់សង្គ្រោះពួកយើង 이 복음의 진리를 믿은 사람은 깨달은 사람은 그 마음의 변화가 나타나고 삶의 변화가 나타납니다. អញ្ចឹងអ្នកដែលជឿដំណឹងល្អនេះអ្នកដែលយល់អំពីដំណឹងល្អនេះអញ្ចឹងពួកជីវិតនៅពេលហ្នឹងគឺដំណឹងល្អនឹងធ្វើការនៅក្នុងជីវិតរបស់ពួកគេនៅក្នុងចិត្តរបស់ពួកគេហើយជីវិតជីវភាពចាំថ្ងៃរបស់ពួកគេក៏មានការផ្លាស់ប្ដូរដែរ 하나님이 나를 사랑하셨기 때문에 예수님을 죽이기까지 나를 사랑하셨기 때문에 그 사랑을 깨닫게 되고 사랑을 자연스럽게 행하게 되는 것이죠. ចឹងដោយសារតែយើងព្រះជាម្ចាស់បានស្រឡាញ់យើងរហូតដល់ថ្នាក់ព្រះអង្គបានប្រទានព្រះរាជបុត្រាជាព្រះយេស៊ូវឲ្យពួកយើងចឹងនៅពេលយើងទទួលបានក្តីស្រឡាញ់នឹងយើងដឹងពីក្តីស្រឡាញ់នឹងហ្នឹងចឹងអំណាចនៃក្តីស្រឡាញ់នឹងនឹងធ្វើឲ្យពួកយើងបានរស់នៅចេញជាក្តីស្រឡាញ់ដោយឯង 그래서 복음을 정확하게 알고 믿는 사람은 그냥 가르치기만 하지 않고 그 삶으로 행동하는 삶을 살게 됩니다. ចឹងអ្នកដែលគាត់ដឹងអំពីដំណឹងល្អពិតប្រាកដហើយជឿអំពីដំណឹងល្អពិតប្រាកដហ្នឹងពួកគាត់មិនគ្រាន់តែជាអ្នកបង្រៀនមិនគ្រាន់តែនិយាយទេពួកគាត់នឹងរស់នៅតាមក្រឹតវិន័យតាមដំណឹងល្អហ្នឹង 아멘. 세 번째는 우리가 복음대로 말씀대로 살지 못하면 결국 하나님께 쓰임받지 못합니다. ចឹងចំណុចទី3ដែលយើងអាចរៀនតាមរយៈសាសយូដាហ្នឹងគឺថាបើសិនជាយើងមិនរស់តាមព្រះបន្ទូលរបស់ព្រះជាម្ចាស់ទេចុងក្រោយព្រះអង្គនឹងមិនអាចនឹងមិនប្រើប្រាស់យើងនោះឡើយ 지금 교회가 세상 가운데 빛을 비추지 못하고 있습니다. បច្ចុប្បន្នគឺព្រះវិហារបច្ចុប្បន្នមិនបានបង្ហាញពន្លឺដល់លោកីនោះឡើយ 오히려 세상 사람들이 교회를 향해서 욕을 하고 있죠. ក៏មិនផ្ទុយទៅវិញមនុស្សនៅលោកីបែរទៅជាមុខកំពុងតែចេះស្ដីព្រះវិហារ 우리가 복음대로 살지 못하면 결국 우리가 유대인과 같이 하나님께 버림받을 수 있습니다. អញ្ចឹងបើសិនជាយើងមិនរស់តាមដំណឹងល្អនោះទេគឺយើងនឹងត្រូវព្រះអង្គបោះបង់ចោលដូចជាពួកសាសយូដាដែលត្រូវព្រះអង្គបោះបង់ចោលដែរ 그래서 우리는 계속해서 복음으로, 믿음으로 돌아가야 하는 것입니다. អញ្ចឹងហើយយើងត្រូវតែត្រឡប់ចូលមកដំណឹងល្អវិញយើងទៅត្រឡប់ចូលមកក្តីជំនឿវិញ 그래야 우리가 유대인처럼 버림받지 않고 하나님께 귀하게 쓰임받을 수 있습니다. ព្រោះតែយើងធ្វើបែបហ្នឹងយើងមិនចាក់ចេញពីក្តីជំនឿយើងមិនចាក់ចេញពីដំណឹងល្អទៅយើងត្រូវបានព្រះអង្គប្រើប្រាស់ 예, 저 여러분이 복음 가운데 거하고 또 우리가 복음을 행함으로 하나님께 귀하게 쓰임받는 자들이 되기를 예수님의 이름으로 축복합니다. ចឹងខ្ញុំជូនពរទាំងអស់គ្នាក្នុងព្រះនាមព្រះអង្គព្រះយេស៊ូវគ្រីស្ទសង្ឃឹមថាពួកយើងអាចជាមនុស្សដែលរស់នៅតាមដំណឹងល្អរស់នៅតាមក្តីជំនឿ 아멘. 아멘. 기도하겠습니다. ខ្ញុំអធិដ្ឋាន 하나님, 우리는 유대인들과 같은 종교인이 되지 않기를 원합니다. ព្រះជាម្ចាស់ពួកគាត់មិនចង់ខ្លាចជាមនុស្សដែលគ្រាន់តែរស់នៅតាមជាលក្ខណៈបែបសាសនានោះទេ 그 어떠한 종교적인 열심이나 노력이나 깨달음으로 구원받을 수 없기 때문입니다. ពីព្រោះថាទោះបីជាតាមរយៈការខំប្រឹងប្រែងការត្រាស់ដឹងការព្យាយាមរស់តាមសាសនាយ៉ាងណាក៏ដោយក៏មិនអាចធ្វើឲ្យពួកយើងទទួលបានសេចក្តីសង្គ្រោះដែរ 우리는 오직 복음을 믿고 오직 예수 그리스도의 십자가와 부활을 믿겠습니다. ចឹងពួកយើងនឹងជឿតែដំណឹងល្អមួយគត់ជឿតែព្រះយេស៊ូវគ្រីស្ទជឿតែឈើឆ្កាងរបស់ព្រះអង្គប៉ុណ្ណោះ 성령님, 우리로 하여금 끝까지 믿음에서 떠나지 않도록 우리를 붙잡아 주옵소서. ព្រះវិញ្ញាណបរិសុទ្ធសូមឲ្យព្រះអង្គបានជួយពួកយើងឲ្យពួកយើងចាប់ដំណឹងល្អក្តីជំនឿឲ្យជាប់ពីដើមរហូតដល់ចប់ 하나님, 우리로 하여금 이 세상 가운데 빛을 비추게 하여 주시고 សូមទ្រង់បានជួយព្រះជាម្ចាស់សូមទ្រង់បានជួយឲ្យពួកយើងខ្លាចជាពន្លឺនៅក្នុងលោកីយ៍នេះ 많은 사람들이 우리를 통해 하나님께 나오게 하여 주옵소서. សូមឲ្យមនុស្សជាច្រើនមកកាន់ព្រះជាម្ចាស់តាមរយៈពួកយើង
우리의 삶이, 우리의 말이 복음의 삶이 되게 하여 주시고, មកសម្ដីរបស់ពួកយើងសូមឲ្យជីវិតរបស់ពួកយើងខ្លះជាបានបញ្ឆ្លុះបញ្ចាំងឲ្យឃើញដំណឹងល្អរបស់ព្រះអង្គ 우리의 모습을 통해 전도가 되어지고 많은 사람들이 구원받게 하여 주옵소서. សូមឲ្យតាមរយៈពួកយើងដំណឹងល្អត្រូវបានផ្សាយចេញទៅហើយសូមឲ្យមនុស្សជាច្រើនបានមកកាន់ទ្រង់ 감사드리며 예수님의 이름으로 기도합니다. សូមអរព្រះគុណទ្រង់គុណថ្វាយការអធិដ្ឋានក្នុងព្រះនាមព្រះអង្គម្ចាស់ព្រះយេស៊ូវគ្រីស្ទ 아멘. Amen.